សួស្តីអ្នកទាំងអស់គ្នាខ្ញុំគឺ Admin Chen ហើយថ្ងៃនេះផងដែរខ្ញុំគឺនឹងធ្វើការសម្រាយសាច់រឿងភាគថៃមួយរបស់ប៉ូលិស3ថៃហើយសម្រាប់រឿងនេះគឺជារឿងថ្មីតែម្ដងដែលខាងប៉ូលិស3ថៃគឺទើបតែចាប់ផ្សាយបានមួយភាគតែប៉ុណ្ណោះដែលរឿងនោះមានចំណងជើងថាដួងចៃនៃមន្ត្រាមុននឹងឈានដល់ការសម្រាយសាច់រឿងដើម្បីជួយសម្រួលអ្នកទាំងអស់គ្នាងាយយល់នៅក្នុងរឿងនេះ Admin សូមធ្វើការណែនាំតួអង្គនៅក្នុងរឿងនេះជាមុនសិនតួអង្គឯកប្រុសនៅក្នុងរឿងនេះមានឈ្មោះថាផាច់ចរៈដែលសម្ដែងដោយលោកតូណូផាខិនតួអង្គឯកស្រីគឺមានឈ្មោះថាប្រៅផ្លយនៅក្នុងបច្ចុប្បន្នហើយនៅក្នុងអតីតជាតិគឺមានឈ្មោះថាមេតិរ៉ាតួអង្គនេះគឺសម្ដែងដោយកញ្ញានិឆាអ្នកថានិឆាក៏មានតួអង្គដូចជាប្រៃផុនដែលសម្ដែងដោយលោកភីតធើខប់តួអង្គវ៉ាន់ដាឬក៏វ៉ាស៊ីតាដែលសម្ដែងដោយកញ្ញាប្រាងកានរ៉ាន់តួអង្គវីភូដែលសម្ដែងដោយលោកញូឆៃយផុនព្រមទាំងតួអង្គភីមផាក់ដែលសម្ដែងដោយកញ្ញាឡូរេណាផងដែរអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរតោះទៅស្ដាប់សាច់រឿងសង្ខេបជាមួយអេតនីទាំងអស់គ្នារឿងនេះគឺបានចាប់ដើមឡើងជាមួយនឹងមានតួអង្គមនុស្សមួយក្រុមគឺបានស្លៀកពាក់ខ្មៅហើយបិទមុខមើលទៅដូចចៅអញ្ចឹងហើយគាត់បានជិះហាក់ទូកអុំដែរនៅលើសមុទ្រនៅនេះជិះដើម្បីមកលើកោះមួយហើយទៅពេលដែលពួកគាត់មកដល់ហ្នឹងក៏ស្ដាប់តែឃើញមានប្រុសម្នាក់គឺមើលទៅជាចំណែកមែនតែនដែលយកឡើងលើកឈឹងរបស់បាយជាទីឈរនៅលើច្រាំងថ្មមួយដ៏ខ្ពស់ហើយមើលទៅពិតជាគួរឲ្យខ្លាចមែនតែនហើយពួកមនុស្សមួយក្រុមដែលបិទមុខហ្នឹងពួកគាត់ក៏បានពាក្យសាគ្នាថាកោះនេះធ្លាប់លើកគេថាគឺជាកោះអាថានហើយមានខ្មោចមានអីអញ្ចឹងណាហើយតួប្រុសម្នាក់ដែលឈរមួយទៅចំណែកឈរនៅលើច្រាំងថ្មដ៏ខ្ពស់ហ្នឹងគឺជាតួអង្គឯកប្រុសរបស់យើងគឺផាច់ចរៈនឹងឯងតែគាត់នឹងមិនមនុស្សធម្មតាឯងគាត់គឺមានអាយុ2000ឆ្នាំគាត់គឺធ្លាប់បានជាប់បណ្ដាសារបស់មាទីរ៉ានៃរឿងគាត់ឆ្លងហ្នឹងកាលពី2000ឆ្នាំមុនហើយគាត់មានជីវិតអមតៈអញ្ចឹងហើយគាត់គឺមានវេទមន្តមានមហត្រកិកម្លាំងពិសេសនឹងមនុស្សធម្មតាអញ្ចឹងណាហើយបើយើងនិយាយអំពីពួកចៅមួយក្រុមដែលស្លៀកពាក់ខ្មៅបិទមុខនៅវិញពួកគេគឺបានមកកោះហ្នឹងគឺដើម្បីហៅអីម្យ៉ាងតែផចរៈមើលទៅគាត់ដូចជាអ្នករក្សាកោះចឹងណាអញ្ចឹងគាត់គឺអត់អនុញ្ញាតឲ្យពួកចៅហ្នឹងចូលមកក្នុងកោះរបស់គាត់នោះទេអញ្ចឹងហើយគាត់គឺបានវាយពួកចៅហ្នឹងគឺឡើងរៀបមូនតែមិនវាយធម្មតាដូចមនុស្សយើងវាយហ្នឹងគឺលក្ខណៈថាទៅលឿនស្លេវមែនតើហ្មងណាគឺឲ្យពួកចៅហ្នឹងឡើងរៀបធ្វើឲ្យពួកចៅហ្នឹងគឺខ្លាចគេគិតថាគាត់គឺជាខ្មោចហើយបន្តពីនោះមកគឺគេបានកាត់ចូលប្លង់ដែលតួអង្គឯកស្រីរបស់យើងគឺប្រើប្លង់ហ្នឹងគឺបានគេយកសពអាក្រក់គឺគាត់បានគេយកសពឃើញថាគាត់នឹងគឺបានស្លៀកពាក់បុរាណហើយក៏ឃើញតួអង្គផាច់ចរៈនឹងដែរតែគាត់គឺអត់ទាន់ស្គាល់ទេថាផាច់ចរៈនឹងគឺជានរណាគេហើយមាទីតាគឺបានយល់សប្ដិឃើញគាត់នឹងស្លៀកពាក់បុរាណនៅក្នុងទស្សនវិជ្ជាមួយផ្លែកពីសម័យបច្ចុប្បន្នគាត់រស់នៅជាងនេះឃើញគាត់នឹងបានដកកបិតមួយមកគឺយកទៅចាក់ផាច់ចរៈហើយគឺបានដាក់បដាសាអីចឹងទៅហើយនៅពេលដែលប្រៅផ្លយគាត់ភ្ញាក់ឡើងមកនឹងគឺគាត់ផុតភ័យខ្លាំងមែនតើហើយប្រៅផ្លយគឺជានារីម្នាក់ដែលមានជំងឺបេះដូងតាំងពីក្មេងអញ្ចឹងគឺធ្វើឲ្យគាត់ផុតភ័យយ៉ាងខ្លាំងហើយក៏បានដកថ្នាំក្របនឹងយកមកផឹកហើយបន្ទាប់មកក៏គេកាត់ទៅប្លង់មួយទៀតគឺបន្ទាប់មកទៀតគឺគេបានកាត់មកដល់ប្លង់នៅក្នុងទីពេទ្យគឺព្រឹកឡើងនឹងគឺប្រៅផ្លយនឹងគឺបានមកវិភាសាជាមួយនឹងគ្រូពេទ្យផ្ទាល់ខ្លួនរបស់គាត់ដែរពួកឯងថាគាត់គឺឈឺតាំងពីក្មេងអញ្ចឹងគាត់គឺមានគ្រូពេទ្យផ្ទាល់ខ្លួនអញ្ចឹងគាត់ក៏បានមកវិភាសាអំពីអាការៈថានៅពេលដែលគាត់ដេកយល់សពឬក៏ឃើញអីផ្លែកផ្លែកអញ្ចឹងទៅគឺធ្វើឲ្យគាត់នៅអាការៈរបស់គាត់នឹងគឺរើឡើងអញ្ចឹងណាហើយគ្រូពេទ្យនឹងគាត់នឹងក៏បានភាសាគ្នាចុងក្រោយក៏បាននឹកឃើញមជ្ឈបាយមួយយ៉ាងល្អគឺដោយសារតែប្រែផ្លយចូលចិត្តសមុទ្រអញ្ចឹងហើយគាត់ក៏បានសម្រេចចិត្តថាទៅលេងសមុទ្រអញ្ចឹងគាត់គិតថានៅពេលដែលគាត់ទៅលេងសមុទ្រទៅគឺធ្វើឲ្យអាការៈជំងឺរបស់គាត់នឹងគឺអាចធូរស្រាលអញ្ចឹងណាទើបគាត់បានសម្រេចចិត្តថាគឺនឹងទៅលេងសមុទ្រ
ហើយបន្តមកទៀតហ្នឹងគឺប្រៅផ្លយហ្នឹងគាត់គឺបានខលខលទូរស័ព្ទជាមួយបងប្រុសរបស់គាត់គឺប្រៃផុនហើយបានសុំការអនុញ្ញាតទៅលេងសមុទ្រអីចឹងណាហើយគាត់ក៏បាននិយាយអះអាងពីគ្រូពេទ្យមកផងដែរថាគ្រូពេទ្យហ្នឹងគឺបានប្រាប់គាត់ថាអ្នកដែលមានអាការៈជំងឺបែបនេះប្រសិនមកគេបានទៅកន្លែងដែលមានបរិយាកាសបរិសុទ្ធអីចឹងណាគឺជួយគេហ្នឹងអាចប្រសើរឡើងអញ្ចឹងតែបងប្រុសហ្នឹងគឺអត់ព្រមទេហើយបន្តមកទៀតគឺគេបែនកាត់មកដល់ផ្លង់ដែលប្រៅផ្លយហ្នឹងគាត់គឺជាសិល្បករជាសិល្បករឬក៏ជាតារាម្នាក់របស់ប្រទេសថៃដែរនឹងគឺគាត់ត្រូវមកធ្វើការបកគាត់គឺត្រូវមកថតទៅអីចឹងទៅហើយក៏មាន fan គេឈរជុំវិញនឹងមើលទៅគឺពិតជាលុយមែនតើហើយបន្ទាប់ពីគាត់ថតហើយមើលទៅស្រាប់តែមេឃហ្នឹងវាប្រែទៅជាផ្លែផ្លែហើយស្រាប់តែគ្រប់យ៉ាងទៅមើលទៅវាផ្លែចាប់បាយាកុតកាសនៅជុំវិញខ្លួនហ្នឹងមើលទៅវាផ្លែហើយគឺមានបរិសុទ្ធម្នាក់ហ្នឹងពាក់ឈុតខ្មៅហើយពាក់មុខពាក់អីមើលទៅដូចជាចម្លែកចឹងហើយស្រាប់តែដើរមកហើយនៅក្នុងមកកម្មវិធីហ្នឹងគឺអត់មានអ្នកគេមើលឃើញបរិសុទ្ធម្នាក់ហ្នឹងគឺមានតែប្រែផ្លយម្នាក់អីដែលឯងឃើញគាត់ហើយនៅក្នុងគណៈពេលនោះផងដែរអសារតែខ្យល់មកពីណាមិនដឹងទេគឺខ្យល់ខ្លាំងមែនទែនគឺបាក់បក់ធ្វើឲ្យអើយអាផ្ទាំងឈើដែលគេចងជាមួយកណាត់នៅខាងលើហ្នឹងគឺបានធ្លាក់មកចំកញ្ញាប្រៅផ្លយដ៏ស្រស់ស្អាតរបស់យើងនឹងតែសាប់តែរំពេចនោះគឺបរោះពាក់ឈុតខ្មៅនោះគឺយើងបានឃើញគាត់គឺជាផាចារ៉ាក៏បានយកដៃនឹងមករងឈើហ្នឹងហើយបានជួយប្រៅផ្លយនៅក្នុងគណៈពេលនោះហើយនៅពេលដែលគាត់យកដៃគាត់ទៅទប់ឈើហ្នឹងដៃគាត់ហ្នឹងគឺបានចិញ្ចៀមហើយគឺថាឈាមហ្នឹងគឺបានធ្លាក់មកបលាក់នៅលើអាវរបស់ប្រៅផ្លយទីផងហើយនៅក្នុងគណៈពេលនោះផាចារ៉ាកំពុងទៅជួយប្រៅផ្លយហ្នឹងណាពួកគេក៏បានភ្នែកទូលភ្នែកនេះស៊ីនបែបហ្នឹងហើយតោះមកគឺស្រាប់តែមកទីណាគឺស្រាប់តែសម័យឃើញដោយតែអ្វីដែលគាត់ទៅយកសពទៅយកមិនចឹងគឺឃើញបរិសុទ្ធម្នាក់ស្លៀកពាក់បរិសុទ្ធហើយបងនេះហ្នឹងគឺផាចារ៉ាហើយក៏ឃើញខ្លួនឯងស្លៀកពាក់បរិសុទ្ធហើយនៅជាមួយគ្នានៅក្នុងកន្លែងមួយដែលផ្លៃមិនមែនជាយុគបច្ចុប្បន្នដែលពួកគេកំពុងទៅនៅហើយបន្តមកទៀតគឺមិត្តភ័ក្ដិរបស់ប្រៅផ្លយហ្នឹងជាអ្នកចាត់ការបែប assistant អីចឹងណាគាត់គឺបានមកឃើញអាផ្ទះនៅមកលុបពីលើប្រៅផ្លយអញ្ចឹងគាត់ក៏បានហៅគេជួយលើកវាឡើងអីចឹងហើយក៏បានសួរថាប្រៅផ្លយមានការអីអត់ហើយប្រៅផ្លយហ្នឹងក៏បានឆ្លើយវិញថាខ្ញុំគឺអត់បានការអីទេគាត់ថាហើយប្រៅផ្លយហ្នឹងក៏បានព្យាយាមសម្លឹងរកមើលផាចារៈបរោះស្លៀកឈុតខ្មៅហ្នឹងថាហើយក៏បានព្យាយាមប្រាប់ទៅមិត្តភ័ក្ដិគាត់នឹងដែរថាមុនហ្នឹងគឺមានបរោះម្នាក់បានជួយគាត់ហើយដល់ពេលហើយមិត្តភ័ក្ដិនឹងគឺអត់ជឿទេព្រោះគេគ្រប់គ្នាគឺអត់បានឃើញផាចារ៉ាទេគឺមានតែប្រៅផ្លយម្នាក់ឯងដែលបានឃើញចេះក៏បានព្យាយាមសម្លឹងរកមើលគាត់ជុំវិញតែអត់ឃើញទេហើយប្រៅផ្លយក៏បាននឹកឃើញថាឈាមរបស់ផាចារ៉ាបានប្រឡាក់អាវរបស់ខ្លួនណោះអញ្ចឹងក៏បានបង្ហាញអាកន្លែងដែលប្រឡាក់ហ្នឹងតែឲ្យមិត្តភ័ក្ដិរបស់គេមើលតែស្អាតតែពេលលើកមកអញអត់មានហ្នឹងបាត់តែណែបាត់ក៏មិនដឹងដែរហើយបន្តមកទៀតគេក៏បានកាត់ចូលដល់ប្លង់បរោះសង្ហានអ្នកចំនួនវ័យក្មេងឈ្មោះថាវីភូគាត់គឺកំពុងតែអង្គុយនៅក្នុង office របស់គាត់ហើយមើលអាឃ្លីបដែលប្រៅផ្លយបានថតផ្សាយមេឌីជាកម្មនេះគឺបានមើលទៅគាត់ដូចជាស្រឡាញ់ប្រៅផ្លយហើយលក្ខណៈថាពេញចិត្តហើយមើលទាំងញញឹមញែមមើលទៅដូចមានក្តីសុខខ្លាំងមែនតើ